គណៈធម្មភាពនឹងលើកយកពជាដកមួយឈ្មោះភូជាជានិយជាដកដើម្បីទានដល់ពុទ្ធបរិស័ទរឿងហ្នឹងវានិយាយទៅរឿងសេះពោធិសត្វពោធិសត្វលោកមានពេលខ្លះលោកកើតជាសត្វដេវឆានចឹងដែរលោកកើតជាសេះប៉ុន្តែសេះហ្នឹងជាសេះរបស់ពរិជាសេះមង្គលហើយគេសម្រាប់ធ្វើសង្គ្រាមបកែខ្លាំងមៀតធំសន្ទុះលឿនខ្លាំងមែនតើពេលមួយមានស្ដេច7អង្គនៅជុំវិញនគរហ្នឹងគេសហការគ្នាដើម្បីមកវាយយកនគរពរិជារបស់ពពុស័តហ្នឹងហើយមហាក្សត្រក៏លោកកោះហៅមន្ត្រីថាធ្វើម៉េចដើម្បីតតាំងច្បាំងជាមួយនឹងស្ដេច7អង្គនឹងទៀតបានអាមាត្យប្រាប់ថាក្នុងចំណោមតបរបស់យើងមានតែតបសេះទេដែលខ្លាំងជាងគេហើយមានតែសេះពុទ្ធិស័តនេះទេដែលអាចទៅច្បាំងឈ្នះពរិជាទាំង7នឹងបានពរិជាថាអើយកតបណាក៏យកទៅឲ្យតែច្បាំងឈ្នះពរិជា7នឹងព្រះពុទ្ធិស័តគេពាក់អាវក្រោះឲ្យពីលើដូចថាមានចិត្តនឹងក្លាហានមុះមុតណានៅឃើញថាទៅសម្លធ្វើឲ្យឈ្នះហ្មងសម្លាប់ត្រូវនឹងអស់ហ្នឹងវាមានពេលខ្លះសូម្បីថាពពុទ្ធិស័តហើយហ្នឹងនៅតែមានឱកាសធ្វើអំពើបាបកម្មសម្រាប់ជីវិតអីយ៉ាងដែរស្រាប់តែលោកទៅវាយព្រះជា1 2 3 4 5 6ឈ្នះប៉ុន្តែជាអកុសលត្រូវរបួសមិនមែនខ្លាំងឯរហូតក៏អាមាតទាហាននឹងគេចាប់យកព្រះអង្គមកឲ្យដេកនៅនឹងទ្វារនគរហ្នឹងពពុទ្ធិស័តសេះហ្នឹងគិតថាបើគេមិនឲ្យអញទៅច្បាំងអាទី7ទេគឺថានឹងចាញ់សង្គ្រាមហើយស្ដេចទី7នឹងមកយកនគរហ្នឹងបានហើយពួកអាមាតប្រុងដោះយកអាវក្រោះដែលពាក់សេះហ្នឹងយកទៅឲ្យសេះផ្សេងទៀតពពុទ្ធិស័តនឹកឃើញនិយាយប្រាប់ពួកទាហាននឹងថាជួយគ្រាខ្ញុំឡើងខ្ញុំចង់បំពេញភារកិច្ចនឹងឲ្យចប់ចុងចប់ដើមពួកទាហាននោះនឹកស្រឡាញ់ពពុទ្ធិស័តផងអាណិតផងហើយក៏តាមចិត្តរបស់ពពុទ្ធិស័តក៏គ្រាឡើងពាក់អាវក្រោះសាថ្មីក៏ចូលទៅច្បាំងម្ដងទៀតក៏យកឈ្នះពរិជាទី7នឹងបានទៅប៉ុន្តែត្រឡប់មកវិញត្រុនរុនតរាមែនតែនចូលមកនគរវិញអ្នកស្រុកអ្នកភូមិរាជាមកទទួលទៅដល់ក្នុងវាំងគ្រាន់តែដោះយកអាវក្រោះហ្នឹងពលសត្វហ្នឹងក៏ស្លាប់ទៅតាមយថាកម្មទៅអញ្ចឹងរឿងហ្នឹងព្រះអង្គប្រពន្ធចំពោះភិក្ខុដែលមកបួសហើយខ្ជិលហើយលះបង់ការព្យាយាមមិនប្រឹងប្រែងរៀនសូត្រមិនប្រឹងប្រែងប្រតិបត្តិធម៌អញ្ចឹងព្រះអង្គសម្ដែងថាណែសូម្បីតែតថាគតធ្លាប់កើតជាសត្វដេរិឆានជាសេះហើយចិត្តដល់ទាំងដឹងថាខ្លួនឯងចិត្តនឹងស្លាប់ទៅហើយក៏ដោយប៉ុន្តែព្យាយាមរហូតបានសម្រេចហើយបានស្លាប់ក្រោយហ្នឹងគាត់សមាភិបគាត់សរុបមកវិញថាជីវិតហ្នឹងវាមិនមែនចេះតែស្រួលស្រួលងាយងាយទេជីវិតហ្នឹងមានបញ្ហាច្រើនណាស់សំបីរោស៊ីក៏ពិបាកធ្វើការក៏ពិបាកមានគ្រួសារចិញ្ចឹមកូននឹងពិបាកធ្វើកិច្ចការងាររាជការក្តីឯកជនដែរវាពិបាកហើយមានកាន់គម្រោងប្រជិកណាមួយហ្នឹងក៏វាពិបាកប៉ុន្តែ
តើលោកមានស្មារតីតស៊ូមុះមុតមួយជំហានទៅមុខដួលក៏ត្រូវតែដើរមកជំហាននឹងសិនដែរដើម្បីបង្ហាញថាយើងបានចាប់ផ្ដើមការងារនឹងហើយបើដួលចាំយើងងើបបន្តទៅទៀតងើបហើយបន្តដំណើរទៅទៀតអរគុណច្រើន។